វាស្វ័ក្តិមកកាន់មីរិនបងៀនបតតិតខាងនេះខ្ញុំបាទសូមលើកយកសំលេងតែងស្ក្តីប្រធានទី25សភិសិទ្ធមួយលើកឡើងថាទូកទៅកំពុងនៅចូលរៀបរាប់ឲ្យបានពិស្ដាបើមុននឹងចូលដល់សេចក្តីអធិប្បាយខ្ញុំសូមទៅចូលនៃខ្លឹមសាររបស់សភិសិទ្ធនេះសិនបាទ ស្បេសတ်នេះមាន2ប្រយ៉ាងគឺនៃចំឬយើងហៅថាអដ្ឋានរូបហើយនិងនៃធៀបឬយើងហៅថាអដ្ឋបដិរូបនៃចំឬនៃអដ្ឋានរូបគឺសំដៅទៅលើទូកអាចធ្វើដំណើរផ្លាស់ទីបានចំណាយឯកំពង់ទឹកឬកំពង់ទូកมันអាចធ្វើចលនាផ្លាស់ទីបានទេដូច្នេះទោះបីជាទូកទៅដល់ទីណាក៏ដោយក៏កំពុងនៅតែមួយកន្លែងដលដែលបាទហើយបើយើងទៅតាមនៃធៀបវិញគឺទូកប្រៀបបានទៅនឹងដំណើរនៃជីវិត នឹងការប្រព្រឹត្តរបស់មនុស្សហើយអ្វីដែលនៅសត្វនោះគឺគេឈ្មោះនោះឯងបាទអញ្ចឹងអឺទូកប្រៀបបានដូចជាមនុស្សយ៉ាងបាទអញ្ចឹងមនុស្សមិនអាចនៅមួយកន្លែងនេះអាចថាចាស់ស្លាប់ឬក៏ទៀតឆ្ងាយហ្នឹងទៅប៉ុន្តែអ្វីដែលនៅសត្វគឺគេឈ្មោះអញ្ចឹងគេឈ្មោះនោះប្រៀបបានដូចជាកំពង់យ៉ាងដូច្នោះអញ្ចឹងបាទបើសិនជាបកគោនោះធ្វើល្អមានគេឈ្មោះល្អហើយបើសិនជាធ្វើអាក្រក់នឹងមានគេឈ្មោះមិនល្អហើយត្រូវគេស្អបខ្ពើមទៀតផងបាទអញ្ចឹងញៀនត្រូវសរសេរសំណេរតែងសក្តីបែបបញ្ញុល ពី mentor ដែរសូមតាមដាននូវសេចក្តីអធិប្បាយរបស់ខ្ញុំបាទដូចតទៅចំណុចទី1ធំគឺផ្ដាមសេចក្តីយើងមានលំនាំបញ្ហាចំនួនបញ្ហានិងចំណោលបញ្ហាបាទមកចឹងតាមដានទាំងអស់គ្នាទឹកហូរទៅហើយมันអាចត្រឡប់ក្រោយបានរីឯជីវិតតែបាត់បងតើក៏มันអាចរស់ឡើងវិញបានដែរយ៉ាងណាមិញអ வை អ வை ដែលកាត់ហើយរមែងរលីទៅវិញតាមច្បាប់ធម្មជាតិដោយលោកមនុស្សគឺយិសិតដែលមានប្រាជ្ញាវៀងវៃចេះគិតពិចារណាស្គាល់ខុសត្រូវក្លាសខំសាងអំពើល្អរីឯអ្នកខ្លះ បបិតតែអំពើស្មៅក្រោកដល់ខ្លួនស្លាប់ទៅក៏មិនសល់គេឈ្មោះទៅតាមទាំងវើរបស់ខ្លួនបាទកន្លែងនេះគឺជាលំនាំបញ្ហាបន្តទៀតគឺជាចំណោលហើយដើម្បីជាការទូមៀនដល់ជំនាញយុធជនទាំងឡាយឲ្យខំសាងគុណសលធរបុព្វពយបរោះយើងបានមកកសពីសិទ្ធមួយដោយប្រៀបធៀបដូចតទៅនេះទូកទៅកំពុងនៅបាទហើយចុះបន្តិចយើងចូលដល់ចំណោតបញ្ហា តើសុភាសននេះបង្កប់នៅដំណ ্লাই អប់រំយ៉ាងដូចម្តេចខ្លះ?ប დან សក្តីខ្ញុំបានជប់ត្រឹមដឹងយើងចូលដល់ទូសក្តីទូសក្តីយើងត្រូវមានចំណុចអ៊ីខ្លះគឺយើងត្រូវមានគ្រៀបជប់សក្តីបញ្យលពីកលឹះបញ្យលនៃប្រទេសបំណក់ស្រ ாய் និងសរុបបាទដូចជាសូមតាមដាននៅគ្រៀបជប់សក្តីបញ្យលពីកលឹះនិងបញ្យលនៃប្រទេសអូខ្នីបាទតាមបីងយីស្រួរក្នុងការបកស្រាយសុភាសិតខាងលើគួរកបបីយល់នៅពីកលឹះសំខាន់សំខាន់មួយចំនួនសិនដូចជាទូកនិងកំពង់បាទ ជាញញបន្តទៀតដល់បញ្យលវៀកលើសហើយពាកទូកជាប្រភេទនៃមជ្ឈបាយដឹកជញ្ជូនតាមផ្លូវទឹករីឯកម្ពុងជាកន្លែងសម្រាប់ទូកចោតបាយយើងចាប់បញ្យលពាកកលេះយើងចូលដល់បញ្យលនៃវិធីសាស្ត្រនេះចា៎ខ្ញុំសូមបញ្ជាក់ថាការបញ្យលនៃវិធីសាស្ត្រនេះយើងត្រូវបញ្យលនៃចាំផងនិងនៃធៀបផងបាទអញ្ចឹងសូមតាមដានបងប្អូនតាមរយៈសុភិសិទ្ធនេះនៃត្រង់គេអាចបញ្យលបានថាទូកធ្វើដំណើរតាមទឹកអាចទៅដល់ត្រើយឬអាចជួបគ្រោះថ្នាក់តាមផ្លូវក៏ថាបានចំណាយឯកម្ពុង มันទៅតាមទូកទេគឺនៅតែកន្លែងដដែលជានិច្ចគេចង់ធៀបថាទូកទៅគឺនៅពេលដែលមនុស្សយើងស្លាប់ទៅតែតែមិនសល់នៅគេឈ្មោះនឹងឯងដែលព្រះបានទៅនឹងកំពង់បើធ្វើអំពើល្អមិនសល់នៅគេឈ្មោះល្អមានគេស្រឡាញ់រាប់អានច្រើនបើធ្វើអំពើអាក្រក់នឹងមិនសល់តែគេឈ្មោះស្អុយរលួយគេស្អុយខ្ពើមគ្រប់ចំនួនទៀតផងឥឡូវចូលដល់បំណកស្រាយទាំងអស់គ្នាមកជានក្នុងការបកស្រាយនេះខ្ញុំបាទលើកយកអឺទៅតងជាមួយនឹងប្រវត្តិសាស្ត្រ nang asal sal ចំណុចបក្សាសខ្ញុំលើកត្រង់ប្របាទជ័យរបានទី7ដែលព្រះអង្គបានជួយម្តោះជាតិពីនគរចាមហើយបានជួយកសាងប្រទេសឲ្យក្លាយជាមហាអំណាចមួយនៅស្នាប្រហខរបស់ប្របាទអង្គឌួងដែលបានម្តោះជាតិពីគណាប់ដៃរបស់យួននិងសៀមចំណុចមួយទៀតគឺទាក់ទងជាមួយនឹងបាទរ៉មសេនុតែព្រះអង្គខិតខំម្តោះជាតិពីនានិកុមញោមបារាំងផ្នែកអសរសិលខ្ញុំបានលើករឿងកូឡាបៃលិនរឿងព្រះទឹកថ្មីឬលីផេនដេចារឿងទុំទៀវរឿងធ្វើការចុះចោលនិងរឿងជួយយតបាទហើយបើសិនជាបងប្អូនក៏ដូចជាអ្នកសិក្សាទាំងឡាយមានចំណាប់អារម្មណ៍ ថែមហើយបន្ថែមបានបាទនេះគួរឲ្យជាគំរូនឹងជាការជ័យមឡេកបាទយើងក៏មកខាត់ពេលសូមតាមដាននឹងការបោះស្រាយរបស់ខ្ញុំមកដូចតទៅជាការពិតណាស់អ្វីៗទាំងអស់ມັນអាចឈិះផុតពីសេចក្តីស្លាប់បានឡើយទោះបីអ្នកឯងធ្វើល្អក្តីធ្វើអាក្រក់ក្តីមានឋានៈប៉ុណ្ណាក៏ដោយឲ្យតែដល់ពេលមច្ចុរិយ៍ប្រកាសជាមកតាមទាប្រលឹងជាមិនខានជាស្ដែងនៅក្នុងប្រវត្តិសាស្ត្រខ្មែរមានបកលដ៏អស្ចារ្យជាច្រើនដែលបានព្យាយាមរក្សាការពៀតទឹកដីខ្មែរពីបរទេសច្រើនពាន ຕົວយ៉ាងដូចជាព្រះបាទជ័យវរ្ម័នទី7បានបណ្ដេញកងទ័ពចម្ប៉ាចេញពីក្រុងអង្គរហើយព្រះអង្គខិតខំកសាងប្រាសាទបាយ័ននិងលើកដំកើងអសរសាស្ត្រនិងគោរពព្រះពុទ្ធសាសនាក្រៅពីនេះព្រះអង្គបានកសាងសាលាសំណាក់មុនទី8សាលាជាដើមដោយឡែកនៅក្នុងសម័យឧដុង្គព្រះបាទអង្គឌួងបានឡើងសរេចនៅគណៈពេដាយួនក្នុងសៀមក្រតតឹកដីខ្មែរជាទីជ័យគ្នា ដោយព្រះអង្គមានមនស្សិកាស្នេហាជាតិយ៉ាងជ្រាលជ្រៅនោះទើបព្រះអង្គទ្រង់សម្ដែងព្រតិយ្យាឫសាសាដើម្បីសមជនុយពីបារាំងក្នុងការកាត់បន្ថយអធិពលយូនសៀមក៏ដូចជាការតបស្កាត់ក្នុងការលៀបត្របាក់ប្រទេសខ្មែរពីសំណាក់បបទេសទាំងពីរផងដែរព្រះអង្គមិនត្រឹមតែស្មោះស្ម័គ្រជាតិប៉ុណ្ណោះទេម្ដែកទ្រង់ក៏ជាកអ្វីនិពន្ធដល់បាលបាយខាងផ្នែកសរសាស នឹងអ្នកថារិសាវុធធរបបិនៃខ្មែរផងដែរបាទបន្ថែមពីនេះប្របាទនរោត្តមសេហនុបានដំឡើងឯករាជពីបរាំងទាំងស្រុងជួនមិធុភូមិកម្ពុជាឲ្យស្គាល់នូវពលលិសន្តិភាពទូទាំងទ្រង់សកុតក្ដីក៏ក្ដីស្រឡាញ់របស់ប្រជាជនចំពោះព្រះអង្គនៅតែថ ث ទេជំននិចនិរន្តបាទហើយជួបដល់អសសិលតែម្ដងដោយ like បើកុំ like មកមើលផ្នែកអសសិលវិញ គេឃើញទូអង្គចៅជិតក្នុងរឿងកុលាបបៃលិនបានបង្ហាញនៅគម្ពីរដ៏ល្អសម្រាប់អ្នកសិក្សានិងយុវជនចំនួនក្រោយអាចចាក់តោសູ່អំណត់អត់ធន់ចំពោះឧបសគ្គនិងមិនរើឲងកាងារជាដើមផ្ទុយទៅវិញបាលັບស្រុកសង្កែជាមនុស្សប្រពត្តអំពើលិមួកចៅជិតមើងងាយអ្នកដែលទៀតជាងខ្លួនມັນគោរពសិទ្ធិនារីនិងរំដៅជាមួយចៅសកម្មភាពរបស់គេពុំអាចយកធ្វើជាគម្ពីរបានឡើយគឺមានតែទទួលនាការស្អប់ខ្ពើមប៉ុណ្ណោះម្យ៉ាងវិញទៀត នៅក្នុងរឿងព្រះទៅថ្មីរះលឺផែនដូចចាស់សំបាលជំនះរាល់បញ្ហានៃជីវិតព្រះសាននៃឧត្តមមគ្គតៈມັນប្រពុតអំពើថោកទាបដោយមនុស្សភាកច្រើនឡើយມັນត្រឹមតែប៉ុណ្ណោះគេជាបរិសុទ្ធដែលស្មោះត្រង់និងចូលចិត្តជួយអ្នកដទៃទៀតផងលើសពីនេះទៅទៀតនៅក្នុងរឿងទុំទៀវបានសោកបញ្ជាក់ឲ្យឃើញនៃការជិះជួនរបស់ពួកអភិជនទៅលើអ្នករតតោតតាជាក់ស្ដែង អស់ជួនជាស្ដេចត្រាញ់នៅខេត្តប៊ុងឃុំថ្លាមធំហ៊ិនប្រឆាំងនិងរីកបញ្ជីស្ដេចពងរត់ទុំនិងទៀវដែលជាប្តីប្រពន្ធស្របច្បាប់ក្រមព្រះជាធិបតីនៃប្របាតរីមីជាងប្រៃទង្វើដ៏កុលនេះធ្វើឲ្យប្រជាជនក្នុងសម័យនោះនិងអ្នកសិក្សាចំនួនក្រោយតូចជាខ្លាំងហើយគេតែងតែចងចាំលិកចរិតដ៏ប្រៃផ្សាយរបស់ជួននេះអស់មួយជីវិតសំខាន់ជានេះទៅទៀតក្នុងរឿងត្រូវការចាត់ចៅពូហំបានបោកអាក្រាតនៅចរិតខលខូចរបស់ថកែដែលខលខូចបោកប្រាស់គុនចៅ ទោះឲ្យមហាជនជាច្រើនមិនពេញចិត្តទៅកែរូបនេះឡើយបន្ថែមពីនេះរឿងដែលជួយយោតក៏បានបង្ហាញយ៉ាងច្បាស់ថាចន្ទទៀវស្រែនបានលះបង់កម្លាំងពលយ៉ាងមិនស្រស់ដើម្បីបោកបញ្ឆោតស្ដេចសំរែដែលជាជិញ្ជុនអាក្រក់ចាញ់ពីសង្គមរហូតដល់តែត뚜ជាជំនះនឹងការពៀសសន្តិភាពជូនជាតិគិត្តភូមិទោះបីនាងជាស្រីក្តីប៉ុន្តែបានបន្សល់នៅស្មារតីស្នាជាតិនិងឆ្លាញ់នៅអំពើយុទ្ធធរផងដែរបើខ្ញុំសូមបញ្ចប់បំណងសាយប៉ុណ្ណេះហើយយើងចូលដល់សរុបសេចក្តីតែម្ដង សរុបមកគេឃើញថាបុគ្គលទាំងឡាយខាងលើសុទ្ធតែបានសល់នៅស្នៅដៃដែលដកជាប់នៅក្នុងក្រអាវបេះដូងរបស់មនុស្សគ្រប់រូបហើយគេឃើញព្រះរាជាខ្មែរជាច្រើនខំបម្រើការ២ជាតិនិងຈັດតុកថាជីវរៈររជាតិចំណែកឯបុគ្គលខ្លះទៀតពេលស្លាប់ទៅនៅសល់តែស្នាមលិមួកដែលគេតែងតែស្ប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 ស្ ដែលអស់នេះគេអាចប្រៀបបានទៅនឹងកម្ពុញនៅរីអេសសក្ត័យស្លាប់របស់បុគ្គលទាំងនោះមិនអាចចេះផុតបានឡើយគឺប្រៀបស្មើនឹងទូកទៅបាទអញ្ចឹងខ្ញុំសុបបញ្ចប់ទូសក្ត័យទាំងមូលហើយយើងចូលដល់សំណួរទី3គឺបញ្ចប់សក្ត័យបាទយោងតាមការបកស្រាយខាងលើនេះគេអាចបេតម្លាយបានថាសុភាសិទ្ធខាងលើពិតជាមានន័យអប់រំយ៉ាងជ្រាលជ្រៅមិនដោះឲ្យមនុស្សស្ងតែអង្គើកុសលដើម្បីថែរក្សាកិត្តិយសនិងจิตខ្លួនឲ្យករអូបដោយបុផារយដែលខ្លួនលាចាកโลกនេះទៅបាទយើងចូលដល់មួយទៀតគឺ បន្ទាប់តតខ្លួនដូចនេះក្នុងនាមជាអ្នកសិក្សាគូកប3ចេះបែងចែកអ្វីដែលល្អហ្នឹងអ្វីដែលអាក្រក់ហើយជ្រើសរียงនៅអំពីខុសច្បាប់រិះសានៅវិទ្យាសាស្ត្រសុខជីវធម៌និងយន្តធម៌ចិនិច្ចដើម្បីរិះសាឈ្មោះខ្លួនទុកជាគំរូដល់អ្នកចំនួនក្រោយក្នុងការកសាងប្រទេសជាតិជិកសំណេរតៃសុដីទាំងមូលនេះខ្ញុំមកបញ្ចប់ប្រធាននេះមិនសិនយេបងៗមានចម្ងល់ឬបញ្ហាត្រង់ប្រការណានោះអាចចូលមកខមមិនឬសរសេរជាសំណួរនៅខាងក្រោមវីដេអូនេះបានបាទ សម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់ YouTube Learn Khmer Reading with Wisana YouTube មួយទៀតរុវីស្នា Facebook Page រុវីស្នានិងនៅក្នុងគេហទំព័រ www.ruvisana.com ជាចុងក្រោយនេះសូមជូនពរឲ្យបងប្អូនមានសុខភាពល្អនិងជោគជ័យក្នុងការសិក្សាទាំងអស់គ្នាបាទសូមអរគុណ